សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូខ្ញុំមុនណាខ្ញុំមានបង្ហាញបងប្អូនពីរបៀបធ្វើស្ពៃជូរឬក៏ស្ពៃជ្រក់ដោយឡែកនៅក្នុងវីដេអូខ្ញុំមួយនេះវិញណាខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបស្លសម្លស្ងោរស្ពៃជូរជាមួយនឹងជើងជ្រូកគ្រឿងផ្សំជាដំបូងមានជើងជ្រូកមួយចំហៀងទម្ងន់របស់វា6ខាំកន្លះជើងជ្រូកនេះខ្ញុំបើកទឹកតិចលាងវាទាំងមូលចឹងមកដោយខ្ញុំប្រើកូនកំបិតកោសនៅលើស្បែកវាតិចបែបនេះមកដើម្បីឲ្យវាបានស្អាតល្អជាពិសេសខ្ញុំកោសនៅតាមចន្លោះកញ្ចក់ជើងជ្រូកនៅកន្លែងហ្នឹងវាធំក្លិនខ្លាំងណាស់ហើយបើសិនជានៅមានរោមជ្រូកសេះសល់អីហ្នឹងគឺខ្ញុំស្អាតវាបានស្អាតតែម្ដងមកជើងជ្រូកដែលបានលាងទឹកហើយហ្នឹងខ្ញុំយកវាមកកាត់ចេញជាដុំមកល្មមទៅប្រវែងរបស់វាប្រហែលជាមួយថ្នាំងដៃណាការស្ងោរស្ពៃជូរជាមួយនឹងជើងជ្រូកនេះវាមានខ្លាញ់រាងច្រើនបន្តិចបើសិនជាបងប្អូនអត់សូវចូលចិត្តជើងជ្រូកទេបងប្អូនអាចដូរប្រើជាឆ្អឹងជំនីជ្រូកឬក៏ឆ្អឹងខ្នងជ្រូកវិញក៏បានដែរវាអត់សូវមានខ្លាញ់ច្រើនណាគ្រឿងផ្សំបន្តមកទៀតមានខ្ញីចំនួន20ក្រាមខ្ញីហ្នឹងគឺខ្ញុំដំវាឲ្យបានតិចចឹងមកដើម្បីឲ្យវាចេញក្លិនឈ្ងុយបានល្អស្លឹកខ្ទឹមខ្ញុំប្រើចំនួន20ក្រាមដោយខ្ញុំកាត់វាជាកង់ចឹងមកណាហើយខ្ញុំបែងចែកផ្នែកគល់ហើយនិងផ្នែកស្លឹកទុកដាច់ដោយឡែកពីគ្នាសម្រាប់ប្រើការផ្សេងគ្នាស្ពៃជូរឬក៏ស្ពៃជ្រក់នេះទម្ងន់របស់វា3ខាំស្ពៃជូរយកមកស្លអញ្ចឹងគឺខ្ញុំហាន់វាឲ្យបានរាងធំបន្តិចមកដោយផ្នែកស្លឹកគឺខ្ញុំហាន់វាជាកង់ទៅប្រវែងរបស់វាប្រហែលជាមួយថ្នាំងដៃណាហើយនៅផ្នែកធាងគឺខ្ញុំហាន់វាបញ្ឆិតអញ្ចឹងមកស្ពៃជ្រក់ឬក៏ស្ពៃជូរនេះគឺខ្ញុំធ្វើវាដោយខ្លួនឯងណាហើយរបៀបធ្វើស្ពៃជូរនេះខ្ញុំមានបង្ហាញនៅក្នុងវីដេអូខ្ញុំពីមុនបើសិនជាបងប្អូនចង់ដឹងពីរបៀបដែលខ្ញុំធ្វើស្ពៃជូរនឹងបែបណាខ្លះបងប្អូនអាចអូសចូលទៅមើលវីដេអូនោះបានណាហើយមុននឹងចាប់ដើមស្លគឺខ្ញុំស្រុះជើងជ្រូកជាមួយនឹងខ្ញីហើយនិងស្លឹកខ្ទឹមជាមុនសិនដើម្បីឲ្យវាអស់ក្លិនមិនល្អខ្ញុំស្រុះជើងជ្រូកជាមុនបែបនេះសម្លដែលស្លចេញមកវាមានក្លិនឈ្ងុយល្អហើយទឹកសម្លហ្នឹងក៏វារាងថ្លាល្អផងដែរការស្រុះជើងជ្រូកនេះគឺខ្ញុំស្រុះឲ្យវាចេញពពុះអស់មកប្រហែលជា1នាទីទេណាជើងជ្រូកដែលបានស្រុះហើយហ្នឹងខ្ញុំស្រង់វាចេញមកយកវាមកលាងជាមួយនឹងទឹកត្រជាក់បន្ថែមទៀតឲ្យអស់កម្ទេចពុះសាច់ឲ្យបានស្អាតល្អហើយសម្រាប់ខ្ញីហើយនិងស្លឹកខ្ទឹមហ្នឹងគឺខ្ញុំស្រង់វាចេញអស់ទៅហើយនេះបងប្អូនឥឡូវហ្នឹងជើងជ្រូកគឺខ្ញុំលាងទឹកបានស្អាតល្អហើយវាលែងមានក្លិនទៀតហើយតែប៉ុណ្្នឹងគឺយើងអាចយកវាមកស្លបានណាបន្ទាប់មកទៀតខ្ញុំរៀបចំដាក់ដាំទឹកស្លដែលខ្ញុំប្រើទឹកចំនួន2លីត្រខ្ញុំដាក់ដាំទឹកនឹងឲ្យពុះសិនមកបន្ទាប់មកទៀតខ្ញុំបង់ខ្ញីបន្តិចព្រមជាមួយនឹងគល់ស្លឹកខ្ទឹមចូលណារួចហើយខ្ញុំដាក់ជើងជ្រូកដែលបានស្រុះនោះចូលស្ងោរជាមួយគ្នាមកដោយសារតែជើងជ្រូកនេះគឺខ្ញុំបានស្រុះរួចម្សៅហើយអញ្ចឹងហើយពេលដាក់ស្ងោរទៅវាអត់សូវមានចេញពពុះមកទៀតទេតែបើសិនជាវានៅតែមានចេញពពុះមកតិចទៀតណាបងប្អូនគួរគៀវាចេញអស់មកចាំបងប្អូនដាក់វារងាស់ណាជើងជ្រូកហ្នឹងគឺខ្ញុំរងាស់វានៅលើភ្លើងតិចទៅដើម្បីឲ្យវាចេញជាតិមកហើយឲ្យវាផុយល្អអំឡុងពេលរងាស់ជើងជ្រូកហ្នឹងគឺខ្ញុំអត់បិទគម្របឆ្នាំងឲ្យជិតទេខ្ញុំចំហមាត់ឆ្នាំងបន្តិចចឹងមកដើម្បីកុំឲ្យទឹកសម្លល្អហើយរយៈពេលរងាស់ជើងជ្រូកហ្នឹងគឺខ្ញុំប្រើពេលប្រហែលជា20នាទីហើយនេះបងប្អូនជើងជ្រូកហ្នឹងឥឡូវហ្នឹងខ្ញុំរងាស់បានផុយមកល្មមហើយបន្ទាប់មកទៀតខ្ញុំដំឡើងភ្លើងឲ្យបានខ្លាំងជាងមុនមករួចហើយខ្ញុំដាក់ស្ពៃជូរចូលស្ងោរជាមួយគ្នាណានៅពេលដែលសម្លហ្នឹងវាឡើងពុះមកបើសិនជាមានពពុះចេញមកទៀតបងប្អូនគួរគៀវាចេញអស់មកដើម្បីឲ្យសម្លដែលស្លចេញមកវាមានក្លិនឈ្ងុយល្អណាហើយដោយសារតែស្ពៃជូរដែលខ្ញុំប្រើនេះវាអត់សូវជូរខ្លាំងពេកទេអញ្ចឹងហើយខ្ញុំបន្ថែមទឹកជ្រក់ស្ពៃនេះចូលក្នុងទឹកសម្លហ្នឹងទៅប្រហែលជា50មីលីលីត្រទៀតដើម្បីយករសជាតិជូររបស់វាចំពោះការដាក់ទឹកជ្រក់ស្ពៃចូលទៅក្នុងទឹកសម្លនេះបងប្អូនអាចលៃតាមជាក់ស្ដែងទៅបើសិនជាស្ពៃបងប្អូនប្រើជូរមកល្មមហើយបងប្អូនមិនចាំបាច់ដាក់វាក៏បានដែរបន្ទាប់មកទៀតខ្ញុំបន្ថែមគ្រឿងទេសឲ្យត្រូវរសជាតិទៅដែលមានដូចជាអំបិលចំនួន7កន្លះស្លាបព្រាបាយហើយនិងម្សៅស៊ុបចំនួនកន្លះស្លាបព្រាបាយសម្រាប់គ្រឿងទេសនេះដែរបងប្អូនអាចលៃតាមជាក់ស្ដែងទៅតាមរសជាតិដែលបងប្អូនចូលចិត្តណាហើយក្រោយពេលដែលបំគ្រឿងត្រូវរសជាតិអស់ហើយចុងក្រោយគេខ្ញុំដាក់ស្លឹកខ្ទឹមចូលរួចហើយគឺខ្ញុំបិទភ្លើងហើយតែប៉ុណ្ណឹងសម្លស្ងោរស្ពៃជូរឬក៏ស្ងោរស្ពៃជ្រក់ជាមួយនឹងជើងជ្រូកគឺបានធ្វើរួចរាល់ហើយណាខ្ញុំសង្ឃឹមថាបងប្អូននឹងចូលចិត្តវីដេអូមួយនេះសូមអរគុណច្រើនសម្រាប់ការទស្សនាក៏ដូចជាការគាំទ្រហើយជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត